សូស so ាធអ្នកនាងខាសរមស់ប្រភេទតើគួរធ្វើយ៉ាងណាខ្ញុំអត់ដឹងថាទាំងអស់គ្នាមួយទេណាប៉ុន្តែរមស់ប្រភេទគឺពិបាកមែនតើអត់ដោយកលែងផ្សេងដែលយើងអាចអេះបានព្រោះមែនសក់សក់នៅទីសាធារណៈយើងអាចលូកតើអេះបានទេហើយមិនធំទៅប៉ុណ្្នឹងហ៎អេះកលែងហ្នឹងគឺស្រួលស្រួលដាច់ស្បែករលាត់កាហាយទៀតព្រោះស្បែកកលែងហ្នឹងគឺវាស្ដើងនិយាយទៅលឺដើមហ្មងហើយអ្នកខ្លះហ៎ រួមទាំងញោមពីមុនណាគឺអត់ដឹងណាថែមទាំងយកព្រេងកលាយយកទៅលៀបទៀតនិយាយទៅគឺមានគ្រប់សពអស់ហើយប៉ុន្តែនៅក្នុងវីដេអូនេះហ្នឹងខ្ញុំនឹងមកនិយាយពីវិធីសាស្ត្រមួយចំនួនដែលយើងអាចធ្វើបានបើសិនบ่មានបញ្ហារមាស់ប្រដាប់ភេទការរមាស់នេះគឺបណ្ដាលមកពីមូលហេតុផ្សេងផ្សេងគ្នាហើយមូលហេតុនីមួយៗក៏មានដំណោះស្រាយខុសៗគ្នាដែរអញ្ចឹងយើងមកមើលមូលហេតុនីមួយៗនិងដំណោះស្រាយរបស់វាទី1គឺការរមាស់ដោយសារតែអលេស៊ីនៅវ័យមួយបើសិនមកក្នុងករណីនេះ ប្រភេទរបស់យើងនឹងមានលក្ខណៈរមាស់ក្រហមហើយនិងឈឺនេះអាចដោយសារតែសាប៊ូដែលយើងប្រើដើម្បីបោកាអៅឬក៏សាប៊ូដុសខ្លួនដែលយើងប្រើផលិតផលអនាម័យលេឬក៏ដោយសារតែกระดาษជូតមាត់ដែលយើងប្រើប្រាស់នៅក្នុងករណីនេះគឺយើងឈប់ប្រើ របស់ទាំងអស់នោះផ្លាស់ប្ដូរវាហាក់អក ਾਰ ៈអាចនឹងធូរស្បាមកវិញឯងទី2គឺដោយសារតែការរលាកឬក៏ Bacterial Vaginosis ឬក៏ BV នៅប្រភេទរបស់យើងគឺមានបាក់តេរីល្អដែលជួយរក្សាលំនឹង pH ប៉ុន្តែនៅពេលដែលមានបាក់តេរីមិនល្អឬក៏បាត់បង់លំនឹង pH គឺអាចធ្វើឲ្យយើងមានបញ្ហារលាក BV នេះរោគសញ្ញាគឺមានដូចជារមាស់មានដូចជាធ្លាក់សមធម្មតាដែលមានក្លិនឆ្អាបឬក៏មានពណ៌ជាដើមនៅក្នុងករណីនេះគឺយើងត្រូវតែប្រប្រាស់ថ្នាំផ្សះ ប៉ុន្តែមានវិធីសាស្ត្រមួយដែលយើងអាចការពារបានជំងឺប្រភេទជាច្រើនរួមទាំងធ្លាក់សរគឺកាត់ឡង់នៅពេលដែលយើងបាត់បង់ប៉ាទេរីដែលល្អដើម្បីការពារក៏ដូចជាកាត់បន្ថយបញ្ហាទាំងអស់នោះគឺយើងត្រូវតែរក្សាប៉ាទេរីដែលល្អហើយវិធីសាស្ត្រមួយគឺតាមរយៈការប្រើប្រាស់ Probiotics ថ្មីថ្មីនេះគឺខ្ញុំបានសាកល្បងប្រើប្រាស់ផលិតផលមួយដែលមាន Probiotics ហើយតាមទាំងជួយសម្អាតប្រភេទរបស់យើងទៀតគឺផលិតផល ជីលយ៉ុងប្រភេទក្របជីលយ៉ុងប្រភេទក្របនេះគឺជាផលិតផលដែលផលិតពីគ្រឿងផ្សំធម្មជាតិហើយមាន Lactobacillus ដែលជាប្រភេទ Probiotics ដែលជួយដល់បាក់តេរីល្អរបស់យើងហើយជួយការពារពីបញ្ហាដូចជារលាក BEV បញ្ហាធ្លាក់សអក្លិនឬក៏រមាស់ជាដើមប៉ុន្តែជីលយ៉ុងប្រភេទក្របនេះគឺមិនមែនប្រើប្រាស់សម្រាប់តែពេលជួបប្រតិបត្តិបញ្ហាគឺយើងអាចប្រើប្រាស់ ដើម្បីជួយរក្សាសុខភាពរបស់យើងឲ្យបានល្អទៀតវិធីសាស្ត្រនៅក្នុងការប្រោរប្រាសហាគឺងាយស្រួលទេគ្រាន់តែយកជិលយ៉ុងប្រភេទក្របនេះចំនួន2គ្រាប់ហើយដាក់ចូលទៅក្នុងប្រដាប់ភេទរបស់យើងប៉ុន្តែគំភ្លេចលាងដៃឲ្យស្អាតផងក្រោយមករយៈពេល30នាទីគ្របថ្នាំនេះវានឹងរលាយទៅជាសារធាតុទឹកថ្លាហើយគំភ្លេចប្រោរប្រាសសម្័យអនាម័យដើម្បីត្រួតផងយ៉ាងល្អគួរតែប្រោរប្រាសពេលយប់ព្រោះពេលយើងប្រាះហើយយើងអាចចូលគេងទៅគឺអត់ប្លែកអ្វីញ៉ៃហើយពេលងើបឡើងមកគឺមានអារម្មណ៍ស្រស់ថ្លាតែបើសិនមិនមានបញ្ហារមាស់កន្ទួល la isor ro ko panha ei phsem phsei keu nyom som nae nam oy pra prah ២គ្រាប់រយៈពេល២គ្រាប់ក្នុងមួយថ្ងៃរយៈពេល៣ថ្ងៃជាប់គ្នាដើម្បីមកឃើញប្រសិទ្ធភាពនិយាយទៅខ្ញុំក៏ព្រឺដែរហើយឃើញថាវាងាយស្រួលហើយគឺជួយឲ្យយើងមានអារម្មណ៍ល្អជាងមុនហើយមានអារម្មណ៍ថាសុខភាពយើងនៅកន្លែងហ្នឹងគឺល្អជាងមុនដែរបើនិយាយទៅពេលដែលប្រើហើយពេលដែលងើបពីគេងឯងមានអារម្មណ៍ថាដូចយើងបានសម្អាតកន្លែងប្រដាប់ភេទយើងពេលដែលយើងគេងអញ្ចឹងហើយបើទៅបីជុំខ្ញុំអាចមានបញ្ហាដូចជាធ្លាក់សឬក៏រមាស់ក៏ដោយប៉ុន្តែយើងនៅតែអាចប្រើប្រាស់បានជាប្រចាំដើម្បីជួយរក្សាសុខភាពនៅកន្លែងប្រដាប់ភេទរបស់យើងដោយ ប្រើប្រាស់ម្ដងឬក៏ពីរដងក្នុងមួយសប្ដាហ៍ប្រើប្រាស់ជាប្រចាំទៅគឺខើងហីដោយសារតែផលិតផលជិលយើងប្រភេទក្របនេះគឺមិនមែនជាថ្នាំអញ្ចឹងទាំងអស់គ្នាអាចឈប់ប្រើប្រាស់ពេលណាក៏បានដែរបញ្ហានឹងមិនធ្លាប់មកវិញទេទី3 គឺបញ្ហាផ្សិតបញ្ហាផ្សិតហ្នឹងគឺមានរោគសញ្ញាដូចជារមាស់កំហាយឬក៏ធ្លាក់សໍដែលមានពណ៌សប៉ុន្តែវាហៀងក្រាស់ក្រាស់ឬក៏មានក្លិនដូចជាក្លិននំប៉័ងអញ្ចឹងឯងដូចមេនំប៉័ងប៉ុន្តែក៏អាចអាចអត់មានក្លិនដែរមូលហេតុដែលនាំឲ្យមានបញ្ហាផ្សិតនេះគឺអាចដោយសារតើយើងប្រើប្រាស់ថ្នាំផ្សះព្រោះថ្នាំផ្សះគឺអាចធ្វើឲ្យបាត់បងប៉ាតិរីល្អរបស់យើង មិនយ៉ាងហើយបាននិយាយយើងត្រូវការបាក់តិរីល្អឬក៏មានផ្ទៃពួរ stress ទឹកនោមផ្អែមឬក៏ដោយសារតែការបាត់បង់លំនឹងអរម៉ូនរបស់យើងដំណោះស្រាយគឺយើងត្រូវការប្រើប្រាស់ថ្នាំដែលបំបត្តិផ្សិតនេះឬក៏ថ្នាំ anti fungal ទី4គឺដោយសារតែ stress និយាយទៅពេលដែលយើងមានបញ្ហា stress បញ្ហាផ្លូវចិត្តគឺវាមិនមែនធ្វើតែប៉ះពាល់ដល់ផ្លូវចិត្តយើងទេប៉ុន្តែវាប៉ះពាល់រាងកាយរបស់យើងពេញទាំងមូលដែររួមទាំងនាំឲ្យមានបញ្ហាជាផ្លូវកាយដូចជាបញ្ហារំលោភប្រភេទជាដើមព្រោះពេលដែលយើង stress ទៅប្រព័ន្ធភាព សាមរបស់យើងគឺចោះខ្សោយហើយធ្វើឲ្យមានអរម៉ូនスト ्रेस ដែលហៅថាអរម៉ូនคอร์โดโซលក្នុងករណីនេះគឺត្រូវតែស្វែងរកជំនួយផ្នែកផ្លូវចិត្តទី5គឺដោយសារតែការអស់រដូវនៅពេលដែលយើងមានអាយុ55ឆ្នាំឡើងទៅគឺយើងនឹងឆ្លងកាត់ Menopause ដែលជាអាយុមួយដែលអស់រដូវហើយវាធ្វើឲ្យកម្រិតអរម៉ូន Estrogen របស់យើងធ្លាក់ចុះដែលនាំឲ្យមានបញ្ហាដូចជាស្ងួតឬករមាស់ជាដើមបញ្ហានេះគឺដំណោះស្រាយតាមរយៈការប្រើប្រាស់គ្រីមដែលមានអរម៉ូន Estrogen ឬកថ្នាំមួយចំនួនទី 6គឺជំងឺកាមរោគមានជំងឺកាមរោគមួយចំនួនដែលអាចនាំឲ្យយើងមានបញ្ហារមាស់ដែរដែលមានដូចជា chlamydia trichomoniasis herpes ចាយឬក៏ដូចជាជំងឺស្្វាយឬក៏សេមន់ជាដើមជំងឺទាំងអស់នេះគឺអត់អាចព្យាបាលដល់ខ្លួនឯងបានទេអញ្ចឹងត្រូវតែជួបជាមួយនឹងពេទ្យដើម្បីធ្វើការពិគ្រោះនឹងជាបាលបើទាំងអស់គ្នាមើលទៅបញ្ហាទាំងអស់នេះគឺដោយសារតែបញ្ហាសុខភាពដោយសារតែការរក្សាអនាម័យជាមួយនឹងការរក្សាសុវត្ថិភាពអញ្ចឹងបើសិនបើយើងចង់ការពារពីបញ្ហារមាស់នេះគឺយើងត្រូវតែរក្សាសុខភាពយើងឲ្យបានល្អទាំងផ្លូវកាយទាំងផ្លូវចិត្តក៏ដូចជារក្សាអនាម័យតាមរយៈការប្រើប្រាស់ផលិតផលដែលមានគុណភាពផលិតផលដែលល្អដែលជួយបាក់តេរីល្អ របស់យើងហើយត្រូវតែរក្សាសុវត្ថិភាពឲ្យបានជាប់ជានិច្ចហើយបើមិនបើមានបញ្ហាណាមួយមិនប្រកបក្តី complext ទៅជួបនិងពិគ្រោះជាមួយនឹងពេទ្យផងអរគុណទាំងអស់គ្នាដែលបានមើលប្រសិនបើចូលចិត្តវីដេអូនេះសូមជួយ like និង share ហើយទៅ follow ខ្ញុំនៅលើ TikTok subscribe នៅលើ YouTube follow នៅលើ page T2 Unscripted Cat សម្រាប់វីដេអូផ្សេងផ្សេងទៀតជួបគ្នានៅក្នុងវីដេអូក្រោយបាយបាយ